្តីស្រីស្រស់ទៅវិញយេពីទៀងស្រែបងប្អូនពេលល្ងាចថ្ងៃរៀបលិចបងត្រីបងត្រីអីមើលអានឹងលេងវាប្លាមិនលោណាអេអូយអេអេដកតាទៅបាត់ណាដកសាទៅទុកវិញមានអីជិះទៅទៀតបោឡូវចោតមិនចោតទេបោអោះមកលេងខាងបងមើលមានត្រីដែរអាបង្ហាញមួយមើលអាគួរអរគុណអញថតទុកអនុស្សាវរីយ៍ដល់ពេលឯងចាស់ទៅតាធានណាស់ណាតាមប្លា
ណាហ្នឹងចាអូនពីណាអ្នករត់ត្រីបានពេកឲ្យប្រពន្ធមកតាមតើមកមិនអញ្ចឹងមកដល់មិនយកមកមិនបាទគេចោះគេចោះហ៎អមនុស្សស្វាយគេមកហើយBye.
โบกมาผัดThank you.
Salah.